រឿងព្រះអញ្ចឹងលោកតាគាត់ធ្លាប់ចេះដឹងហើយប៉ុន្តែយាយតាយាយយាយខ្លះគាត់អត់ដែលចេះរឿងព្រះទេបើអញ្ចឹងយើងស្ដាប់រឿងព្រះទាំងអស់គ្នាតើប្រពុតនឹងមកពីណាអុយព្រះអង្គនឹងអាម៉េចទៅញាតញោមជាពុទ្ធបរិស័ទទាំងអស់អាត្មានឹងនិទានពីរឿងព្រះនេះជូនពុទ្ធបរិស័ទយើងថ្វាយអង្គមរាល់ថ្ងៃនឹងព្រះព្រះនឹងមកពីណាមកញោមពុទ្ធបរិស័ទទាំងឡាយពីប្រទេសយើងកាលពីដើមឡើយជាផែនដីញោមណាស់ដូចនៅក្នុងលំហដែលយើងកលេចមើលឃើញមេឃមើលឃើញផ្កាយរាល់ថ្ងៃហ្នឹងយើងឃើញមេឃយើងឃើញផ្កាយហ្នឹងវាជាផែនដីរបស់គេមួយមួយដែលនៅឆ្ងាយពីយើងផែនដីហ្នឹងដល់អាយុក៏វាឆេះរួចដល់ហើយវាឆេះអស់ទៅខ្យល់វានាំឲ្យកើតជាទឹកទឹកហ្នឹងវាកកកទៅជាដីកើតវិញអញ្ចឹងផែនដីយើងហ្នឹងតទៅមុខក៏នឹងឆេះដែរហើយអាផែនដីយើងឆេះលើកមុនដល់ឲ្យវាកើតមកដំបងវាមានផ្កាឈូកបើផ្កាឈូកមកគុំនឹងដោះមកមានឈូកនឹងប្រមាណផ្កាប្រមាណគេថាកាប់នឹងមានប្រពុតប៉ុណ្ណឹងត្រាស់ដល់តែផែនដីយើងនឹងកើតឡើងមកមានផ្កាឈូក5ញោមស្រាប់តែផ្កាឈូក5ពួកព្រំគេចុះមកមើលទៅឃើញផ្កាឈូកដល់តែ5អញ្ចឹងក៏នាំគ្នាបើកផ្កាឈូកនឹងមើលទៅស្រាប់តែឃើញច្បងស្បៃត្រៃជាពោមកផ្កាឈូកនឹងមកត្រៃមកផ្កាឈូកនឹងមកត្រៃអញ្ចឹងគេអាចដឹងបានណាគេអាចដឹងបានថាក្នុងកាប់នឹងមានប្រពុត5អង្គនឹងត្រាស់ហើយបើយើងគិតមើលទៅ5អង្គមែនតាំងពីកោនីកមនៈកកុសន្ធៈកសបៈនឹង3ហើយមកសាមណគោដំយើង4នៅសល់ព្រះវាមួយអង្គទៀត5ប្រព្រំយកជពនឹងទៅຕົកហើយដល់ឲ្យប្រពុតត្រាស់មួយអង្គមួយអង្គយកជពនឹងមកថ្វាយឥឡូវដល់ឲ្យកើតមកចឹងទៅក៏ពុទ្ធបរិស័ទសាសនាយើងនេះកាលពីដើមមិនទាន់មានពុទ្ធសាសនាកាលនោះផ្ទៃដីសុទ្ធតែព្រៃស្រុកភូមិយើងនៅជាទឹកឡើយទេអត់ទាន់កើតទេកាលនោះកើតមុនគេគឺខេត្តតាកែវស្រុកអង្គរបុរីដេញទៅខាងបាភ្នំហើយយើងហ្នឹងតែកន្លែងទឹកទេបើកទៅបើកអីកាត់តាមស្រុកយើងហ្នឹងកាលនោះនៅក្នុងប្រទេសយើងភាគខាងជើងពិភពលោកយើងនៅក្នុងតំបន់អាស៊ីភាគខាងជើងមានភ្នំមួយធំខ្ពស់គេហៅភ្នំហិមាឡៃនៅនឹងជើងភ្នំនឹងមានសុទ្ធតែព្រៃភ្នំដើមឈើនឹងព្រៃហមពៀនព្រៃហមពៀនមានផ្លែឈើស្រាប់ស្រាប់ដុះពេញនឹងណាចូលទៅបានហូបចុកព្រោះណាមានទន្លេមួយបក់ចេញមកពីព្រៃភ្នំហមពៀននឹងកាញ់កាញ់ចេញមកនៅនឹងមាត់ទន្លេស្ទឹងឈ្មោះរ៉ាប់ទីនឹងមាននគរតូចមួយឈ្មោះនគរកបលពោះស្ដេចសោយរាជនៅនគរនឹងឈ្មោះព្រះបាទសុទ្ធោទនៈនិងសរិមហាមាយានឹងរឿងដើមស្រាប់តែពោធិសัตว์នៃយើងនឹងកសាងបារមីស្លាប់កើតជាមហោសុតកើតជាវេសន្តរស្លាប់ពីវេសន្តរទៅក៏ទៅកើតនៅក្នុងឋានដោះសត្វឯណោះឈ្មោះសន្តិសត្វទេវបុត្រពិចារណាមើលមកខាងក្រោមអាត្មាអញគួរនឹងចោះមកត្រាស់ជាប្រពុតហើយនៅអញ្ចឹងប្រពុតដែលចោះមកពិចារណាមើលបញ្ចវិលោកណៈ5សិនមើលទ្វីបមើលតកូលមើលមេដា3ដាមើលកាលអីចឹងសិនដល់ចឹងទៅបានថាដោយសពថ្ងៃហ្នឹងវាមិនទាន់ដល់កាលត្រូវប្រពុតត្រាស់អត់មានប្រពុតណាចុះមកត្រាស់ទេស្រាប់តែកាលនោះព្រះអង្គពិចារណាមើលតកូលមើលទ្វីបទ្វីបត្រូវចុះមកជាពូទ្វីបបើកាលកាលមនុស្សមានអាយុលើសពី20000ឆ្នាំទៅក៏មិនចុះហើយមនុស្សអាយុក្រ100ពេកហ្នឹងក៏មិនចុះអញ្ចឹងចាប់ត្រឹមខ្ទង់មនុស្សអាយុ100ប៉ុន្តែសពថ្ងៃហ្នឹងវានៅប៉ុណ្ណឹងគេថាខ្ទង់មនុស្សអាយុ100ដែរ
ដល់ចឹងទៅមើលមេត្តាមិនមែនមកកើតមេត្តាណាជាស្រីអលិអឡោអីមិនមានសិលនោះទេហើយមើលកាលមើលទ្វីបមើលមេត្តាបីដៃរួចស្រេចចឹងទៅព្រះអង្គក៏ចុះមកនិយាយពីកាលនោះសធោតនៈនឹងសិរិមហាមាយាជាភរិយាស្វាមីជាស្ដេចនឹងក៏ស្រាប់តែថ្ងៃមួយនោះថ្ងៃឧបោសថដូចញាតិញោមសមាទានឧបោសថចឹងហ่ะសិរិមហាមាយាសមាទានឧបោសថរួចស្រេចហើយត្រង់ទឹកត្រង់អីទៅយប់នឹងក៏ត្រង់ផ្ទំគឺដេកទេញោមណាសម្រានទៅក៏ស្រាប់តែយល់សពឃើញអ្នកចក្រឡោកកបាលទាំង4នឹងមកយកនាងទៅព្រៃហមពៀនទៅងូតទឹកប្រះបោករណីងូតហើយនាំឡើងទៅលើភ្នំមាសភ្នំប្រាក់ក៏សម្រាននៅវិស្រវណ្ណវិមានសវណ្ណប្រាសាទនោះទៅផ្ទុំលក់នៅលើនងទៅទៀតស្រាប់តែមានតម្រៃសមួយហោះចុះមកបត្យសិនជុំវិញ3ជុំហើយប្រម៉ោយតម្រៃនឹងកាន់ផ្កាឈូកស្រាប់តែមកចូលពោះនាងក្នុងខាងស្ដាំដល់តែមកចូលទៅភ្ញាក់ព្រលឹមឡើងស្រីមហាមាយាក៏និយាយរឿងនឹងប្រាប់ដល់សទោតនៈបបាទសទោតនៈនឹងក៏ឲ្យហោរាគុណគូមើលទៅដឹងថាអូមានកូនមួយកូននឹងប្រកែណាស់តែកើតឡើងមកហើយជាមហាបរោះលើសគេលើសឯងលើពិភពលោកញោមអើយគ្រាន់តែចឹងចាប់បដិសន្ធិនឹងចាប់បដិសន្ធិឲ្យក្នុងឆ្នាំរកាក្នុងឆ្នាំរកាថ្ងៃពហោះបដិសន្ធិឆ្នាំរកាថ្ងៃពហោះខែអាសាឍបដិសន្ធិទៅស្រាប់បច្ចៈតឡោកកបាលទាំង4ស្ដេចកវេរៈថតរដ្ឋវិរូបខៈវិរលហកៈកាន់ដាវមកឈរយាមរាល់ថ្ងៃព្រោះយើងមើលអត់ឃើញទេហៅទេវតា10000លោកធាតុញោម10000ចក្រវាលមកជួយការពារនឹងអញ្ចឹងមាននៅក្នុងកូននឹងនៅក្នុងផ្ទៃ10ខែណាញោមទេវតាការពារជានិច្ចរហូតដល់តែពេលគ្រប់ខែត្រូវប្រសូតសម័យថ្ងៃនោះឯងនាងចង់ទៅស្រុកកំណើតនៅខាងនគរទេវតហៈដែលជាប់ព្រំបន្ទល់គ្នាហ្នឹងក៏បានរៀបចំស្រីស្នំក្រុមមកាទាហានសេនាអីសពបែបយ៉ាងក្បួនហែទៅទៅដល់កដាលផ្លូវជាប់ព្រំបន្ទល់នគរទេវតហៈនិងនគរកបលពស់នោះបើយើងគិតនាឡិកាយើងសពថ្ងៃប្រហែលម៉ោង9ម៉ោងលោកបិណ្ឌប្រាប់តែនាងមានប្រតិចង់សម្រាកនៅក្នុងព្រៃនឹងសិនដល់ហើយចង់សម្រាកទៅព្រៃនឹងសុទ្ធតែដើមរាំងដើមសាលព្រឹកដើមសាលព្រឹកដែលខ្មែរយើងតែងទៅហៅថារាំងភ្នំរាំងភ្នំប៉ុន្តែហៅតាមគេថាសាលព្រឹកនោះសុទ្ធតែដើមនឹងស្រាប់តែពនាងនឹងមានប្រតិចង់តោងមេជរាំងក៏លើកវាមិនរួចលើកដៃដូចមនុស្សដូចថាមនុស្សប្រងប្រសូតបត់អាដើមរាំងនោះវាទុនមេជមកទុនមកពនាងតោងទៅពួកសេនាភិលៀងទាំងអស់ដឹងថាពនាងប្រងប្រសូតបត់ឥឡូវយកវាំងនូនទៅបាំងជុំវិញហើយងំនេះថយចេញមកខាងក្រៅពេលនោះពនាងប្រសូតបត់មែនថ្ងៃចិត្តត្រង់ក៏បានប្រសូតនៅចំនគរនោះញោមឲ្យទេវតាប្រអិនប្រព្រំផ្អើលមកក្រឹកប្រព្រំសធាវាសព្រំចុះមកទាំង4នាក់ចុះមកដល់ទៅបានយកបណ្ដាញមាសមកត្រព្រះអង្គព្រះអង្គគង់នៅក្នុងផ្ទៃគង់ប្រភ្នែនមនុស្សយើងកាលនៅក្នុងផ្ទៃបែរខ្នងមកមុខបែរមុខទៅក្រោយហើយអង្គុយខ្វិនដល់ឡាព្រះអង្គពែនភ្នែនដូចរូបព្រះអញ្ចឹងហើយបែរប្រភ័ក្រមកខាងមុខបែរខ្នងទៅខាងខ្នងដែរដល់ឡាព្រះអង្គប្រសូតដូចឈានជើងចុះអញ្ចឹងព្រមនឹងក៏យកកច្រែងមាសណាបណ្ដាញមាសយកមកត្រង់អញ្ចឹងទៅស្រាប់ចាក់ត្រឡោកកបាលទាំង4នឹងត្រង់យកពីតើទួលយកតពីប្រព្រំទៀតហើយក៏ស្រាប់តែទេវបុត្រមួយកាន់កែវ7ប្រការទេវបុត្រមួយកាន់គ្រឿងស្បែកជើងមានមកស្រេចមកមើលញោមស្បែកជើងមកពីឋានសួគ៌មក
យកមកប្រគេនថ្វាយក្នុងពេលនឹងរួចស្រេចចឹងទៅក៏ស្រាប់តែក្រឹកអោឡារឹកស្រីភីលៀងស្រីស្នំទទួលយកពីដៃទេវបុត្រព្រឹត្តិការណ៍ហ្នឹងកាលនោះអ្នកណានៅនោះបានឃើញទាំងអស់ដែលយើងមិនដែលឃើញទេវតាបានប្រព្រំទេប៉ុន្តែថ្ងៃហ្នឹងគេឃើញទាំងអស់គ្នាតែម្ដងស្រាប់តែវាលេចចេញតទឹកមកពីលើមកមកគូមកតែម្ដងខ្ញុំមិនដឹងថាចេញពីធំណាមកឃើញតមកមកគូមកខាងទឹកក្តៅមកខាងទឹកត្រជាក់ពួកស្រីស្នំនឹងក៏បានលៀងជំរះមន្ទិលកនឹងសពយ៉ាងដាក់កូននឹងចោះផុតពីដៃពុកទៅឈរលើដីឈរនឹងទាំងកូនខ្ចីនឹងឈរនឹងហើយព្រះអង្គបែរប្រភពទៅទិសខាងជើងឈានដើរ7ជំហានក៏លើកម្រាមដៃឡើងស្រែកអកោអាមាស្មងលោកាសាអកោអាមាស្មងជាតិខាសានោះថាអាត្មាអញជាកំពូលលើលោកអាត្មាអញជាបរោះចម្បងជាងគេលើលោកជាតិនេះជាជាតិចុងក្រោយរបស់អាត្មាអញហើយគាត់អាស្រ័យបានតែប៉ុណ្ណឹងហើយក៏បានកូននឹងក៏ទុនល្បិចល្បក់ទៅវិញទៅខ្លាចជាកូនខ្ចីដូចធម្មតាចឹងទៅហេតុអស្ចារ្យគេបានឃើញតទឹកគេបានឃើញទេវតារាប់សែនកោដគឺថា10000ចក្រវាលមកជុំចិត្តក្នុងទីនោះមកជួយឲ្យពលសពតាទូកាព្រះអង្គចឹងបានយើងមានជំនឿផ្ការាំងភ្នំកាលណាជ្រុះមកគេទៅរើយកមកធ្វើឆ្នាំកូនខ្ចីណាណាមានផ្ទៃពោះគេដាំហូបទៅដល់ប្រសូតបត់មកប្រសូតស្រួលពីពួកក៏មានដាព្រះអង្គគ្រាន់តែតោងមែងនឹងផងប្រសូតស្រួលហើយតម្រាំយើងយកមកដាំផឹកនឹងប៉ាកែប៉ុណ្ណាបាននេះគឺជំនឿចឹងនោះចាប់ពីប្រសូតនឹងរួចស្រាច់មកថែទាំសពបែបយ៉ាងយកមកទៅយកព្រាមមកទាយ108នាក់ណាណាប៉ាកែជាជំនន់ក្នុងហោរាណាប្របីដាហ្នឹងយកហោរាមក108នាក់យកមកទាយហោរាមកចាប់ដៃចាប់ជើងមើលកាយៅមើលអីទៅទាយថាព្រះអង្គមាន2ផ្លូវបើទៅបួសបានត្រាស់ជាប្រពុតហើយបើសិនជាមិនទៅបួសទេនៅគ្រប់គ្រងប្រទេសនឹងបានជាស្ដេចចក្រពត្តិគេជំរឿសព្រាមនឹងចាញ់អស់នៅតែជើងខ្លាំងជាងគេ8នាក់8នាក់ហ្នឹងប្រកែទាយហ៎តែប៉ុណ្ណេះ7អ្នកនោះនៅតែប្រកាន់2ផ្លូវដដែលថាបើនៅជាស្ដាច់នឹងបានស្ដាច់ចក្រពត្តិហើយបើសិនជាទៅបួសទៅបានត្រាស់ជាប្រពុតអញ្ញាកោដាញ់ញោមក្មេងជាងគេលើកម្រាមដៃមួយហ្មងថាអត់ទេប្រពុតនឹងបានត្រាស់ជាប្រពុតផងនឹងបានត្រាស់ជាប្រពុតតែមួយមុខទេទាញដាច់ចឹងក៏ស្រាប់តែប្របានទូតអ្នកសួរថាជាប់មិនបានជាត្រាស់ជាប្រពុតថាមកពីព្រះអង្គបានឃើញទេវទូតជាទេវទូតនឹងស្អីទៅថាមនុស្សចាស់មនុស្សឈឺមនុស្សស្លាប់នឹងភេទអ្នកបួសគ្រាន់តែឮតែប្រប៉ុណ្ណឹងចាប់ពីថ្ងៃនងមកសុធោតនៈនឹងហាមផ្ដាច់មិនឲ្យមនុស្សចាស់ទៅជិតកន្លែងព្រះអង្គខ្ញុំអត់ឲ្យឃើញទេណាអញ្ចឹងហាមមិនឲ្យឃើញមនុស្សចាស់មនុស្សឈឺទេខ្លាចព្រះអង្គទៅបួសស្រាប់តែពនាងតរិមហាមាយានោះ7ថ្ងៃក៏ស្លាប់ទៅទៅកើតឋានសួគ៌ទៅអញ្ចឹងបានជាមានក្នុងធម៌ញាតិញោមសោតហ្នឹងណាតរិមហាមាយានឹងស្លាប់ចោលកូនទៅនោះ7ថ្ងៃហើយនាងបជាបតិកោតមីនឹងក៏យកណាកោតមីនឹងក៏បានយកទៅធ្វើមេដោះចិញ្ចឹមរហូតដល់បជននឹងគ្រប់7ឆ្នាំទីងកាលនៅតូចនឹងវាមានរឿងចេះមួយទៀតថ្ងៃមួយស្ដេចនឹងធ្វើច្រត់បណ្ណង្គលនឹងក៏បានទាំងហែទាំងព្រះអង្គនឹងយកទៅជាមួយដើមព្រីងធំសាខាមួយមានមែកតែឆឹងតែឆៃក៏បានដាក់តែនសាយនាក្រុមដើមព្រីងនឹងឲ្យព្រះអង្គទុំក្រុមដើមព្រីងនឹងកំពុងតែផ្ទុំលក់ស្រួលអញ្ចឹងញាតិញោមឲ្យគេជ្រាត់បណ្ណង្គលពួកភីលៀងសេនាឃើញតែកុមារនឹងផ្ទុំលក់ហើយរត់ទៅមើលគេជ្រាត់បណ្ណង្គលអស់ផងបើភ្នែកឡើងអត់មានសេនាភីលៀងអីទាំងកូនក្មេងនឹងចេះឡើងអង្គុយហ្មងឡើងអង្គុយពេនភ្នែនសមាធិពិចារណាបានសម្រេចឈានអញ្ចឹងបានញាតិញោមមើលមនុស្សខ្លះមាននិស្ស័យកូនក្មេងតូចតូចខ្លះស្ពះលោកថាទៅចេះលើកដៃថ្វាយអង្គមថ្ងៃមុនមាននិយាយមួយមកប្រាប់អាត្មាថ
ថាពីដើមគាត់តែចេះលើកដៃសាធុទេប្រាប់ថ្ងៃនេះមិនដឹងអាម៉េចមកដល់ភ្លាមមុខព្រះឲ្យសាធុមួយមិនសាធុទេលើកណែលិទ្ធិកងក្រឹបថ្វាយអង្គមស្រួលបួលឲ្យបានស្ពះឲ្យស្រួលបួលបានថានឹងមនុស្សមាននិស្ស័យពីក្មេងព្រះអង្គធ្លាប់មាននិស្ស័យមកតែបច្ចេកសមាធិបានសម្រេចញោមឲ្យបានបឋមមជ្ឈិនហៈដូចជាដែតតែផ្សែតឡើងផុតពីដីអញ្ចឹងផ្អើលពួកភិលៀងរត់មកមើលព្រៀតយកតំណែងនឹងទៅថ្វាយសទោតនៈសទោតនៈរត់មកថ្វាយអង្គមកូនហ្មងឃើញកូនតូចចេះសមាធិពីតូចអានឹងមកប្រភ្នូលមកសាដល់អាយុ7ឆ្នាំប្របត្តិសទោតនៈសួរគេថាចុះក្មេងអាយុប៉ុណ្ណឹងចូលចិត្តលេងអីនោះគេថាចូលចិត្តលេងទឹកបើអញ្ចឹងជិះស្រះឲ្យលេងជិះស្រះឲ្យលេងទឹកក្តៅដល់អាសនៈរបស់សកទេវរាជបាននោះប្រាវិសកម្មទេវបុត្រមកនិមិត្តស្រះថ្វាយបានស្រះនឹងថ្វាយអញ្ចឹងទៅដល់អាយុ16ឆ្នាំកសាងប្រាសាទឲ្យ3ប្រាសាទមួយនោះសម្រាប់នៅក្នុងហេមន្តរដូវមាន9ជាន់នោះអានឹងហេមន្តរដូវរដូវធ្លាក់អន្តើមរដូវរំហើយ9ជាន់ហើយប្រាសាទមួយទៀតនៅក្នុងកំហារដូវនោះ7ជាន់គឺរដូវក្តៅប្រាសាទមួយទៀតសម្រាប់នៅរដូវភ្លៀងនោះមានកំពស់5ជាន់រដូវវស្សានៅអញ្ចឹងទៅបានប្រាប់ឲ្យតំណឹងទៅលហោទៅដល់នគរគ្រប់នគរទាំងអស់នគរណាមានកូនក្មុំយកមកពីព្រោះព្រះអង្គនេះអាយុ6ដល់10ហើយឲ្យទៅនគរណាមានកូនក្មុំយកកូនក្មុំមកដើម្បីបង្ហាញវប្បធម៌ឥណ្ឌាគេចឹងគេរើសកូនក្មុំមកទៅគេឲ្យកូនប្រុសហ្នឹងដើរមើលស្រឡាញ់មួយណាឲ្យកម្រងផ្កាទៅនៅនងទៅនឹងរៀបអភិសេកចឹងណាញោមណាដល់តែពួកស្ដេចដតីថាកូនស្ដេចនងបានទៅរូបស្អាតទេរូបល្អទេបើគ្មានចេះអីទេបានព្រះពោធិសត្វនឹងឲ្យតំណែងប្រាប់ប្របីដាថាឲ្យទៅប្រាប់គេវិញទៅបើកកម្មវិធីប្រឡងរិទ្ធដល់អញ្ចឹងគេមានធ្នូនោះគេហៅថាធ្នូនឹងតងន់ធ្ងន់ណាស់ធ្នូនឹងសហស្ទធ្នូណាញោមអត់មាននរណាលើករួចទេធ្នូនឹងហើយបើនរណាមានបន់មានប៉កែលើកធ្នូនឹងបាញ់បានស្ដាច់ទាំងអស់មកមើលប្រាប់តែគេលើកអត់រួចទាំងអស់កូនស្ដាច់ព្រះអង្គទៅលើកធ្នូនឹងឡើងយោមកលើកដៅធូលហែងហើយចាប់ធ្នូនឹងបាញ់សំលេងលឺដូចម្ទេសក្រាំងក្រាំងគ្រូក្រាំងទៅស្ដាច់ទៅទៅភ័យភ្ញាក់នឹងសំលេងនោះអស្ចារ្យណាស់បានថាយីព្រះអង្គមានរិទ្ធិប៉កែដល់អញ្ចឹងក៏បានយកកូនកំមុំមកយោមកគ្រាន់តែកញ្ញាកាលនោះ40000នាក់យោមកឲ្យរើសប៉ុន្តែ40000នាក់រើសអត់បានអត់ប្រអត់មាននិស្ស័យអ្នកខ្លះមិនដែលធ្វើបន់អ្នកខ្លះមិនដែលធ្វើសិលអីចឹងណាគាត់នៅថាបានម្ដងវិញ្ញាមឯតកាទិស្ដាចឹងប៉ុន្តែអត់មានសង្កមបនិស័យក្នុងខ្លួនឯមកនោះរើសទៅបានរៀង7ណែឲ្យកម្រងផ្កាទៅ7ក៏រៀបអភិសេកចឹងទៅឡើងគ្រប់ក្រងស្រុកនឹងនៅក្នុងឆ្នាំឆ្លូវខែកដឹកថ្ងៃអាទិត្យបានអភិសេកអភិសេកប៉ុន្តែនៅតែប៉ុណ្ណឹងនៅតែគេលាក់មិនតនឃើញមនុស្សចាស់មនុស្សឈឺស្លាប់ទៀតញោមអត់តនឃើញទេដល់តែយូរយូរទៅនឹកអត់សោះបើព្រះអង្គឲ្យនៅតែក្នុងវាំងមិនឲ្យចេញឃើញមនុស្សម្នាហើយដូចយើងរាល់ថ្ងៃនៅតែផ្ទះមិនដែលចេញមើលពិភពលោកសង្គមជាតិមិនដឹងថាណាណាសក់ទុកណាណាសក់ទុកយ៉ាងណាកំសត់អីយ៉ាងណាទេបើយើងអាសាដើរបានយើងដឹងថាសក់ណាប្របាក់ជាងសក់ណាយាយណាកំសត់ជាងយាយណាព្រះពោធិសត្វចង់ចេញឲ្យរៀបចំអាមាត្យហ្នឹងរៀបចំចេញដំណើរទៅដើរប្រពាតទួនច្បារម្ដងញោមឲ្យគ្រាន់តែចេញទៅភ្លាមនោះព្រំទេវតានៅសធាវិសព្រំទេវតានឹងចុះមកនិមិត្តទៅមកនិមិត្តធ្វើជាមនុស្សចាស់ដើររុយកាត់ពីមុខទៅហើយពពោធិសត្វមិនដែលឃើញមនុស្សចាស់ផងឆ្ងល់ជីស្អីគេចេះហាឆានមាត់ស្អីគេហ្នឹងអាឆានណាហ្នឹងមិនដែលឆ្លាតអីផងល្ងងដែរប៉ុន្តែថ្ងៃហ្នឹងមិនដឹងមិនឆ្លាតគេថាអ្នកប្រព្រំទេវតាហ្នឹងបញ្ចោចិត្តធ្វើឲ្យចេះអញ្ចឹងទេវតាហ្នឹងបញ្ចោចិត្តឲ្យចេះប្រាប់បញ្យលប្រាប់ផងឲ្យមនុស្សចាស់ហាមនុស្សចាស់ចាស់ហ្នឹងអាម៉េចហាយើងនឹងឯងចាស់អញ្ចឹង
តិចទៀតទៅចាស់ដូចតែគេចឹងដែរអូចឹងយើងនឹងចាស់ប្របីដាយើងចាស់ចឹងដែរមែនទេនឹងហើយគេអត់ផុតទេចាស់ចឹងដូចគ្នាយីទៅចាស់តែចឹងយើងតិចទៀតចាស់ភ័យទេហ្មងតាមនេះថាអត់សុខទេនៅជាភ័យហ្មងអត់ទេត្រឡប់មកវិញ4ខែក្រោយចង់ទៅលេងមសាទៀតឲ្យបោះទេទៅមសាទៀតត្រាប់ទៅដល់ឃើញមនុស្សឈឺម្ដងអត្រេអត្រាអត្រេអត្រាមកទៅឈឺក្អកផងអីផងជួយស្អីគេនោះថាមនុស្សឈឺឲ្យឈឺនឹងអាម៉េចបងហើយពីមុនចាស់ដូចយើងឃើញហ្នឹងដល់លផុតពីចាស់មកឈឺអញ្ចឹងយើងគិតអត់ផុតទេបងនៅប្របាក់ចិត្តអញ្ចឹងយើងក៏ឈឺប្របីដែរយើងក៏ឈឺអញ្ចឹងដែរណាប្របាក់ចិត្តទៀតត្រឡប់មកផ្ទះមកវាំងទៀត4ខែក្រោយទៀតទៅមកជើងទៀតប្រាប់តែមនុស្សឈឺហ្នឹងវាស្លាប់ដេកហាមស្ពីងដែរហើយមានថ្មាតចោះធ្លាយពវៀនមកត្រើលអីចឹងខ្ញុំណាតាមគំនូដល់ចឹងយីអានឹងស្អីគេថានឹងស្លាប់តាស្លាប់មកចឹងនឹងហើយស្លាប់ដល់តែយើងទាំងអស់គ្នាហ្នឹងគាត់ប្រជាស្លាប់ចឹងគេអត់ផុតយីដល់ចឹងភ័យអូចឹងយើងរស់នៅរងថ្ងៃហ្នឹងដើម្បីពីបំផុតស្លាប់អញ្ចឹងថានឹងហើយគេមិនផុតពីស្លាប់ចឹងព្រះអង្គប្របាក់ចិត្តដល់នៅរស់មកជោបាយណាចឹងឲ្យផុតពីស្លាប់នោះ4ខែក្រោយទៀតទៅមួយជើងទៀតប្រាប់តែឃើញភេទអ្នកបួសទេវតានិមិត្តទៀតណានិមិត្តឲ្យឃើញលោកក៏ទួចុះស្អីគេនោះហ៎ថានឹងអ្នកបួសអ្នកបួសនឹងអាម៉េចអ្នកបួសនឹងគេចេញចាស់មានតែផ្លូវនឹងទេដើម្បីរត់គេចពីចាស់ឈឺស្លាប់បានអញ្ចឹងព្រះអង្គនឹកឃើញហ្នឹងបើអញ្ចឹងមានអាត្មាអញបួសគិតចង់បួសត្រឡប់មកវិញត្រង់ទឹកត្រង់អីចឹងទៅស្រាប់តែវាលឺតំណឹងឯណោះខាងនាងពំពីឯណោះប្រសូតបុត្រដល់ប្រសូតបុត្រទៅពួកភីលៀងសេនាណាគេមកប្រាប់ណែបរិយជាបរោះបងអើយបងពលៀងប្រសូតបុត្រហើយឯហ្នឹងលឺតែប្រសូតបុត្រនឹកឃើញហ្មងអូរាហូតោងកអញទៀតហើយចំណងដ៏ធំជាប់អញទៀតហើយពាក្យថារាហូរាហូប្រកែតោងអញ្ចឹងខ្ញុំណាគេថារាហូជាចំណងធំតោងកអញទៀតហើយអានេះមហាថ្លឹកនោះវាស្ដាប់មិនបានឮតែពាក្យរាហូរាហូរត់វឹងទៅវិញទូលពលៀងព្រមពីផងណែពលៀងព្រះអង្គថាឲ្យដាក់ឈ្មោះថារាហូលអើក៏ដាក់ឈ្មោះរាហុលជាប់រាហុលមកអញ្ចឹងតាមពិតព្រះអង្គឆ្លាត់មាត់ឯថាអូរាហូចំណងក៏ធំតោងកអញក៏ហៅរាហុលជាប់មកដល់តែយប់ហ្នឹងព្រះអង្គនឹកថាមានតែទៅបួសទេក៏បានស្រង់ទឹករួចត្រាច់ទៅក៏ផ្ទុំពីលងាចឡើងញោមឲ្យស្រីរបាំងំគ្នាមកលេងមានដេញមានដុំមានប្រគំមានផ្លុំមានកោតមានពិនពិតអានិតមានកងមានស្គរមានត្រមានជាបៃមានខ្មោះមានខំនាងខ្លះរមនាងខ្លះជ្រៀងអូយកំសាន្តសប្បាយណាស់អាចជាពេលស្ដាច់ទៅញោមស្រាប់តែដល់តែពេលយប់កដាលអាត្រៀតបន្តិចទៅពួកនាងនឹងគេងុយដេកគេលេងរាល់យប់នោះដល់តែគេដេកទៅត្រឡប់ត្រឡិនញោមខ្លះលបោតខោអាវទីខ្លួនខ្លះក៏ផ្កាប់ខ្លះក៏ផ្ងាខ្លះពោសបោហូរទឹកមាត់អីអាក្លែកអាខ្លះអីក៏បានដឹងខ្លួននោះវាអត់ល្ងយយូរដល់កដាលអាត្រៀតក្នុងបច្ឆមយាមព្រះអង្គភ្ញាក់ឡើងមកក៏លេចឃើញអញ្ចឹងស្រាប់តែកើតសង្វេគយីអញដូចនៅកន្លែងព្រៃក្នុងវាំងនេះដូចព្រៃចោលសាកសពពិចារណាឃើញសាកសពដែលស្លាប់ទៅឃើញមានខ្ទុះហូរចេញតាមមាត់មានអីចឹងហ៎ប្រាប់តែឃើញមានដេកមានទឹកមាត់មានអីអើអញដូចឃើញនៅកដាលព្រៃគេចោលសាកសពសំវេងតែមកនៅឃើញតែចង់ចេញទៅបោះហ៎ទៅបានហើយឆានណៈនោះដេកខ្ចប់ខ្លួននឹងកណាត់មួយទៅដាស់ឆានណៈឡើងឲ្យទៅរៀបចំសេះព្រះអង្គនឹកថាចូលទៅលាកូនសិនកូនទៅកើតបាន7ថ្ងៃឥឡូវទៅលាកូនសិនដល់ឲ្យចូលទៅពនាងពំពៀបណែផ្ទុំទៅដាក់ដៃកងទៅលើកូនហ្នឹងដាក់ដៃមួយធ្វើខ្នើយហើយដៃមួយហ្នឹងឲ្យកូនហ្នឹងអញ្ចឹងទៅឲ្យខ្ញុំធ្លាប់ឃើញនៅក្នុងខបត់លោកសោតទៅខ្ញុំណា
ចង់ចេញទៅប្រាប់ថោបតនឹងចង់ចេញទៅប្រាប់កូនទៅលាកូនបើដល់ទៅឃើញពនាងនឹងផ្ទុំអញ្ចឹងតែតាហ៊ានទៅលើកូនថាខ្លាចចលោកញាក់ពនាងនឹងអខានបានទៅបួសអញ្ចឹងលាសិនណាចាំថ្ងៃក្រោយចាំត្រឡប់មកជួបគ្នាឡើងទៅលើខ្នងសេះនឹងឆានៈតោងកតុយសេះបជាសេះឲ្យទៅតែហ្មងសេះនឹងឈ្មោះកណ្ដកៈនឹងខ្នង8ដណ្ដប់ហាត់ញោមណោនៅទេវលោកឯណោះឋានជាន់ទី6បរនិមិតវសាវន្ធ័យនោះមានទេវបុត្រហ្មងចិត្តបាបចូលចិត្តចាញ់ខ្ចាលចុះមកវឹងហ្មងមករកខ្វាត់ថាណេះសធាត់កុំទៅ7ថ្ងៃទៀតនេះសម្បត្តិស្ដាចាក់កើតឡើងណាទៅធ្វើអីកុំទៅកុំទៅបួសប្រពន្ធសាថាណេះមីយើងដឹងហើយប៉ុន្តែយើងមិនអាឡ័យទេចឹងក៏ចាញ់ទៅញោមមកយប់នឹងស្ទេះនឹងបោលលឿនបំផាយផុតនគរ3ទៅដល់មានស្ទឹងមួយសួរឆានៈនឹងថាស្ទឹងអីថាស្ទឹងអណោមាបោបោឆ្លងស្ទឹងបោស្ទេះលុយទឹកឆ្លងទៅដល់ស្រ້ອຍមកខាងឈប់នៅតំណឹងឈប់នៅតំណឹងឃើញភ្នោខ្វាច់ស្រួលក៏ឈប់នៅតំណឹងភ្លឺស្រាំងស្រាំងល្មមចឹងទៅក៏បានឈប់នៅតំណឹងដោះគ្រឿងសម្លៀកបំពាក់វិជ្ជប់នៅឆានៈណាយយកគ្រឿងសម្លៀកបំពាក់នេះយកទៅថ្វាយដល់សទ្ធោទនៈជាប្របីដាយើងណាហើយទូតាមដំណើរទៅយើងនឹងទៅបួសហើយបើបានត្រាស់ដឹងគង់ទៅត្រឡប់មកវិញសរសៃរដ្ឋធរឆានៈនោះពិបាកចិត្តឯងហើយគេឲ្យថែអាសាកូនគេឥឡូវនាំកូនគេមកបួសឲ្យទៅតែឯងនេះជាពិបាកចិត្តដល់ហើយនេះហើយគេឲ្យនៅមើលកូនគេឥឡូវឲ្យកូនគេមកបួសបានឯងអ្នកជូនមកទៀតនឹងវល់រឿងធំពីអាប្របិចខោអាវនឹងទៅដឹកផ្ទះនឹងទៅលែងជាដឹកទៅផ្ទះនឹងក៏ស្ដាយទៀតសេះនឹងស្រឡាញ់ព្រះអង្គដល់ឲ្យទៅតែឯងបាត់ព្រះអង្គសេះដើរបដាគិតបដើនឹកព្រះអង្គបដាគិតប្របាក់ចិត្តបែកទ្រូងស្លាប់កដាលផ្លូវទៅទៅកើតជាទេវបុត្រឯណោះទៅសេះនឹងទៅកើតទៅបើគិតមកឥឡូវមិនទាន់បានមួយខែដែរហ្នឹងទៅកើតជាទេវបុត្រទៅឈ្មោះថាកណ្ដកៈទេវបុត្រឆានៈក៏យកតំណែងនឹងមកទូដល់សុធោទនៈទៅញោមឲ្យពលៀងពំពៀសោកស្ដាយណាស់ដល់ចឹងទៅក៏ស្រាប់តែព្រះអង្គឯនេះស្រាប់តែចង់កាត់សក់កាត់អីនឹងក៏លើកដៃឡើងច្បូតសក់ទៅលើយកដាវមកកាត់បាត់ទៅបោះទៅលើបានមកដល់ទាន់ភ្លាមបានយកប្រអប់នេះមកដល់ត្រសក់នឹងជាប់យកទៅតំកល់នៅក្នុងចូលឡាមនីចេតិយនៅឋានសួគ៌ទៅលសប់ថ្ងៃបានថ្វាយពុទ្ធនៃប្រព្រំយកគ្រឿងសក្ការៈគ្រឿងស្បងជាពរដែលអាត្មាថាយកចេញពីផ្កាឈូកត្រាស់ដបងមិញណាដែលដោះដបងយកមកថ្វាយព្រះអង្គផងក៏ស្លៀកស្បងជាពរនឹងកាន់បាតហើយក៏បានឲ្យសពុតមកគូទៅដែលផ្លាស់ស្បងជប៉ុននៅសពុតមកគូឲ្យទៅព្រំនឹងព្រំនឹងយកទៅតំកល់ទុកនៅឋានព្រំទុំសពថ្ងៃនឹងទៅដាក់នៅទូសកចេតីនឹងថ្វាយអង្គមទៅឥឡូវនឹងដល់ព្រះអង្គបួសហើយចេញនិយាយពីសមអូយសមញោមមនុស្សរូបស្អាតនោះដល់ទៅរូបស្អាតទៅស្បងជប៉ុនស្ទីបាទទៅបិណ្ឌឯណាក៏គេឆោឡោមើលដែរយីលោកអ្នកបួសឲ្យក៏ស្អាតម្លេះបានបានទៅដល់នគររាជគ្រឹះពួកអាមាត្យស្អើលទៅទូស្ដាច់ព្រះអង្គហើយព្រះអង្គឃើញអ្នកបិណ្ឌបាទមួយមិនដឹងជាស្អីទេវតាក៏មិនដឹងគន្ធភពក៏មិនដឹងនាគក៏មិនដឹងព្រំក៏មិនដឹងមកបន់បាតផងយើងនោះស្អាតណាព្រមពីថាមែនឯងលួចបាគួយមើលខុញមែនហៅមកយីណ៎ឯងមកពីណាក៏ស្អាតម្លេះហៅមកបានដឹងសួរពូចពងទៅពូចស្ដាច់ដូចគ្នាព្រមពីថាខត់ថាណែកុំបាច់ទៅបួសទៅអីមកមកទៅរៀនមកយើងចែកនគរឲ្យជាកដាលហេខ្ញុំព្រះអង្គមិនចង់បានរៀនសម្បត្តិទេចង់ទៅបួសអញ្ចឹងទៅបួសទៅតោះប៉ណ្ណឥឡូវបើណែឯងបានធေါ်មកប្រោសខ្ញុំមុនគេណាក៏សន្យាថាចឹងទៅថាបើបានសម្រេចផលនឹងមកប្រោសពំមិសាមុនគេប៉ុន្តែដល់សម្រេចផលមិនក៏មិនប្រោសពំមិសាទៅប្រោសបញ្ញាមគីមុនអានឹងទៅឲ្យលោកអាចារ្យដោះស្រាយពុទ្ធបរិស័ទដល់តែចឹងទៅប្រាប់តែនោះនិយាយពីពួកហោរាពួកព្រាមទាយព្រាមខ្លះយំព្រាមខ្លះយំនឹកស្ដាយអញហើយបើនៅទៅតន់ព្រះអង្គឥឡូវមិនតន់ទៀតហ៎អញចិត្តដល់ថ្ងៃស្លាប់ក៏ស្លាប់ទៅអស់ទៅចោលព្រះអង្គហើយដូចជាកាលទេវលតបោះអីនោះដែលត្រូវជីជីតននេះនោះយំសោកស្ដាយណាស់ឃើញថាខ្លួនមិនតាន់ព្រះអង្គនេះនឹងស្លាប់ចោលអញ្ចឹងក៏ឲ្យកូនកូនទៅបួសទៅ
បណ្ដាកូនកូននោះមកបួសមកបួសទៅបានគ្នា5នាក់ជាបញ្ញវគិនឹងដើម្បីឲ្យស្ទាន់ផងផងត្រាស់ដឹងអញ្ចឹងទៅក៏មកពង្រើព្រះអង្គព្យាយាមទៅរៀនជាមួយនឹងឧត្តកៈតបស់នឹងអឡារៈតបស់រៀនរៀនគ្រូអស់ក្បួនបរិញ្ញាលែងកើតទួទួតលច្រកមើលទៅមិនកើតទេចំណេះគ្រូអស់ប៉ុណ្ណឹងទៅទៀតទៅស្វែងរកធម៌បញ្ញវគិភិក្ខុទាំង5នឹងមិនទាន់ភិក្ខុទេអូននៅជួយបំរើបំរើព្រះអង្គសាក់លបងអត់ចង្ហាន់អត់អីសពបែបយ៉ាងដល់តែអត់ទៅអត់មិនក៏អត់ស្លាប់ញោមញោមមនុស្សយើងអត់អត់ហូបបាយមួយអាទិត្យក៏រស់ដែរឲ្យតែគេបញ្ចូលសរោមមិនអញ្ចឹងញោមណាប៉ុន្តែស្រាវជ្រាវព្រះអង្គទៅទេវតាបញ្ចូលសរោមឲ្យតាមរោមទេវតាយកគ្រឿងទឹកមកបញ្ចូលតាមរោមទាំងអស់តាមរុនញើសតាមរោមនឹងបញ្ចូលឲ្យព្រះអង្គចេះតែនៅរស់រស់មិនងាយស្លាប់ទេហើយកាលពីហ្នឹងមាន3សន្តានមកសន្តានធូលមកសន្តានណែពាក់កដាលមកសន្តានទៀតតាំងមែនតែនពេលយកកដាលអាត្រៀតទៅអង្គុយកដាលវាលអាលងាខ្លាំងទៅអង្គុយកដាលវាលអាកដៅខ្លាំងទៅអង្គុយហាកដៅពេលយកទៅទៅសម្រានលើឆ្អឹងខ្មោចលើបាឡាសម្រានមិនខ្ចីស្ដីញោមសម្រានសម្រានរហូតស្មៅដោះជុំវិញនឹងមានអាកូនសัตว์នោះមកធ្វើសបុកពាត់ជុំវិញព្រះអង្គក៏មានណាពុកក្មេងកោក្មេងកបីក្មេងខ្វៀលឈាមទៅគប់ព្រះអង្គលេងគេថាដូចមនុស្សឈួតគ្មានមាត់គ្មានកអីអ្នកបួសគេតែដេកគេតែអង្គុយគ្មានស្ដីគប់ដំដីលេងយ៉ាងម៉េចក៏ព្រះអង្គថាអីហើយបាត់ខ្លាំមកធ្វើសបុកពងនៅកលៀតព្រះអង្គហ្នឹងតលញាស់កូនបដាកូនទៅបាត់ទៅព្រះអង្គនៅតែសម្រាននៅអញ្ចឹងទៅក៏មិនបានសម្រេចផុសចុះ5ទឹកត្រាំត្រាំមិនក៏មិនសម្រេចជាយមអត់ដង្ហើមអត់ដង្ហើមក៏មិនសម្រេចទៀតកោស្មៅកោស្មៅមិនសម្រេចផុសអាចគោស្អាចគោក៏នៅតែរត់ធំឃើញទៀតក៏ចុះកន្លងសាក់របស់អត់បាយហ្មងអត់បាយអត់មែនតែនទៅបានទេវតាខ្លាចខ្លាប់ចេះតែបញ្ចូលគ្រឿងទឹកមានទេវតាខ្លះថាព្រះអង្គស្លាប់ហើយយកតំណែងទៅទូលដល់សធោតនៈសធោតនៈឯណោះក៏នឹកថាខ្លាចក្រែងណែព្រះអង្គនឹងស្លាប់ប៉ុន្តែមិនជឿទេថាព្រះអង្គនឹងមានរិទ្ធបកែណាមិនងាយស្លាប់និយាយពីនាង7ណាញោមយើងហៅសាមញ្ញថាប្រពន្ធណោះដឹងតែប្តីមកបួសចឹងអត់បាយឆានតែមហោបួសពនាងធ្វើដូចឆានតែពេលថ្ងៃនិងពេលព្រឹកឯងល្ងាចអត់ដែរហើយពេលល្ងាចបើព្រះអង្គណែឆានភេសជ្ជៈកើតពនាងក៏ភេសជ្ជៈដែរមិនឆានបាយទេព្រះអង្គនឹងមិនហូបអីមិនហូបសូរាមិនប្រព្រឹត្តលបែងអីផ្ដេសផ្ដាស់ព្រះនាងនឹងកាន់សល់ឲ្យដូចព្រះអង្គនៅផ្ទះនឹងមិននៅវាំងមិនប្រធ្វើឲ្យដូចចឹងហើយដល់ឲ្យដឹងព្រះអង្គនឹងប្រើសកុតពណ៌លឿងព្រះនាងនឹងប្រើតែពណ៌លឿងដែរអត់ទេធ្វើឲ្យដូចប្តីដល់តែដឹងថាព្រះអង្គផ្ទុំនឹងដីព្រះនាងអត់ផ្ទុំលើក្រែទេផ្ទុំនឹងដីដែរសំបីប្តីនឹងមើលមិនឃើញក៏ដោយធ្វើបច្ចុប្បន្នឲ្យដូចប្តីដែរផ្ទុំនៅទាំងដីដូចគ្នាចឹងណាញោមដល់ចឹងហើយពុទ្ធបរិស័ទទាំងឡាយស្រាប់តែព្រះអង្គចុះមកនិមិត្តធ្វើកាន់ចៃបៃមួយមកដេញទៅពីមុខដេញដេញរត់តាំងតាំងពេកដេញដេញដាច់បាត់ដាក់ខ្សែនឹងធូធូដេញទៅវាខ្វៃខ្វៃទៅវាអត់ព្រោះដាក់ខ្សែនឹងឲ្យតាំងល្មមប្រាប់ឲ្យដេញទៅលឺព្រោះបានព្រះអង្គមានប្រភ្នូលថាអើបើតាំងពេកវាដាច់បើធូពេកវាមិនព្រោះអញ្ចឹងមានតែល្មមបានសោចង្ហាន់វិញចាប់ផ្ដើមដើរបិណ្ឌបាត់សោចង្ហាន់វិញបញ្ញវគិភិក្ខុកំពុងតែបង្រើបង្រើងាប់ថាអូចប់ហើយអត់បាយប៉ុណ្ណឹងបានធေါ်ផងដល់មកចាន់ចង្ហាន់វិញគ្មានតែបានសម្រេចអីទេតោះពួកយើងលែងបង្រើទៅគ្មានប្រត្រាស់គ្មានតែអីទេដើរចេញទៅលែងបង្រើទៅទៅព្រៃស័យបតនៈមិគទេយវ័នបាត់ទៅព្រះអង្គនៅតែមកឯងប្រាប់តែព្រះអង្គដើរបិណ្ឌបាត់បិណ្ឌបិណ្ឌទៅមកដល់កន្លែងមួយនោះក្រំដើមជ្រៃជ្រៃក្រំគង់នៅក្រំដើមជ្រៃនិយាយពីដើមជ្រៃហ្នឹងអ្នកតានៅនឹងបកែនាងសជាតានោះជាកូនរបស់កហបតីនោះមានទ្រព្យសម្បត្តិច្រើនអត់មានកូនសោះមកបែបនថាបើបានកូនមួយនឹងយកទាំងវាយមកថ្វាយស្រាប់តែបានកូនមកយោសកលបុត្រនឹងកូននឹងឯងបានយូរហើយ
ប៉ុន្តែដល់អនិកតឹមនឹកឃើញរៀបគ្រឿងបណ្ណាការយកមកថ្វាយឥឡូវដល់ព្រះអង្គត្រាស់យកសកលរបស់នឹងកំឡោះរហើយអញ្ចឹងក៏បានឲ្យស្រីបំរើនឹងទៅបោះកលែងនឹងដើម្បីរៀបសំណែនថ្វាយលាមន្តាកនិយាយថាលាបំណន់ណានាងស្រីបំរើកាន់របស់មកដល់ក៏លេចឃើញព្រះអង្គកំពុងតកងនឹងស្អាតយ៉ាងនឹងអាយ៉ាទេវតាចុះមករត់វឹងទៅវិញប្រាប់នាងវិជាថានាងនាងអើយលឿនឡើងទេវតាមកអង្គុយចាំរួចស្រេចទៅហើយថាព្រះអង្គទៅថ្វាយឥឡូវទេវតាណាតាមកអង្គុយចាំយើងហើយឯនោះក៏រៀបបានញោមយកអាទឹកដោះគោយកមកធ្វើជាទឹកដាំបាយប៉ុន្តែទឹកដោះគោហ្នឹងយកអាគោ1000យកទឹកដោះគោ1000យកមកបញ្ចុកគោ100អាគោ100ហ្នឹងបានយកមកបញ្ចុកទឹកយកអាទឹកដោះហ្នឹងមកបញ្ចុកគោតតទៀតបានអាទឹកដោះសតហ្នឹងយកទឹកដោះហ្នឹងមកដាំធ្វើបាយជាមធុបាយយ៉ាស់ឆ្ងាញ់ណាស់ញោមពូតបាន49បំនូតបាយហ្នឹងដាក់មកយកមកថ្វាយដល់ព្រះអង្គមកដល់ទៅក៏បានថ្វាយអង្គមនឹកអរគុណណាស់លោកអ្នកតាទេវតាអរិយជ្រៃអើយមិនដែលឃើញមុខថ្ងៃនេះឃើញស្អាតយូរតែមែនស្អាតណាស់បងថាណែអាត្មាមិនមែនអរិយទេអាត្មាមិនមែនទេវតាអរិយជ្រៃទេហើយក៏មិនមែនទេវតាទេអាត្មាអ្នកបួសតើឃើញភ័យខ្លាចភ័យរត់មកបួសហើយបើចង់ព្រះថ្លាមានទៅទៀតថ្វាយមកប្រគេនទទួលបានថ្វាយមកទទួលបានអញ្ចឹងបើមានទៅទៀតថ្វាយចុះនាងហ្នឹងយកមកថាថ្វាយទៅហើយបើអញ្ចឹងថ្វាយព្រះអង្គមកទៅថ្វាយព្រះអង្គហើយក៏ត្រឡប់ទៅវិញព្រះអង្គពូជចង្ហាន់នឹងឆានបាន49បំនូតយោមកគាត់ប៉ិនក្របឆ្នោតឆានតល្អឆានអស់ទៅញោមមានកម្លាំងប្រាប់តែលើកអភិជនាងនឹងថ្វាយនឹងវាដាស់ក្នុងទឹកមុតទាំងនិរញ្ញរានៅទៅថ្ងៃនេះញោមទាំងនិរញ្ញរានឹងប៉ិនរីញោះហើយរីញោមដុំនៅកដាលកដាលក៏ដូចខ្វាច់កន្លែងនោះគេដាំសស្ពៃក្បែរទីនឹងវិជាតានោះសិកាស្ពៃវាដាស់សពថ្ងៃដល់ចឹងទៅដាក់ភេកនឹងចូលទឹកថាបើអាត្មាអញបានត្រាស់មែនសូមឲ្យភេកមិនដែលប្រជាទឹកចាប់ទៅប្រឡែងទៅឆាំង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 ទៅទៅហ្មងលេចពុកញោមឲ្យណោះទៅដល់ទៅប៉ាភេកជាជំនាន់មុនប្រពុតជំនាន់មុនលាន់គ្រើងកាលអានេះប្រែខ្លួនម្ដងថាយីបានត្រាស់ម៉ងទៀតហើយតែមិនត្រាស់ម៉ងឥឡូវត្រាស់ម៉ងទៀតណាអភិពលនាងនឹងអាយុវែងណាស់នោះដល់ចឹងទៅបានព្រះអង្គដឹងអត្រាស់ហើយឆ្លងចឹងទៅត្រយលិចឆ្លងទៅញោមជួបសោថយព្រាមតាមផ្លូវដែរសោថយព្រាមនឹងប្រគេនស្បូវផង8ក្តាប់អ្នកចូលស្បូវអាស្បូវនឹងគេយកមកធ្វើតបូលនឹងផងកាន់ស្បូវនឹងទៅតាមងទៅគេប្រគេនស្បូវយកស្បូវទៅដល់ត្រយមកខាងនោះប្រហែលចម្ងាយ200ម៉ែត្រពីមាត់ស្ទឹងនិរញ្ញរាមានដើមពោមួយហើយផ្ទះនាងនឹងបើកាត់ពីដើមពោនឹងទៅកន្លែងផ្ទះនាងវិជាតាប្រហែល3គីឡូដល់ពុទ្ធបរិស័ទប្រហែលជា1គីឡូជាងអីចឹងណាហើយបើគិតទៅកន្លែងផងសុខរកិរិយាប្រហែល3គីឡូហើយបើគិតពីដើមពោនោះមកមកទាំងប្រហែល200ម៉ែត្រអាហ្នឹងបើគិតតាមឯកសារជំនាន់មុនហើយបើយើងអ្នកទៅមើលផ្ទាល់ហ្នឹងខ្ញុំមានឯកសារគេទៅថតមកច្រើនណាដល់ដល់ព្រះអង្គមើលទៅខាងលិចដើមពោដូចជាមិនតំណងដីទៅហែងក្រហមមកខាងជើងដើមពោដូចជាមិនតំណងមកខាងកើតឃើញដីរៀបល្អយកស្បូវមកក្រាលទៅហ្នឹងក្រាលពុបប្រាប់ទៅផុសបលាំងមកតែហ្មងដោយសារបារមីព្រះអង្គចិត្តគ្រប់ព្រះអង្គឡើងគង់លើបលាំងនឹងអោះមិនបានបើមិនបានត្រាស់មិនបាច់ចុះឲ្យរីងខ្ទេចអស់ហ្មងសាច់ស្បែកឆ្អឹងនឹងគ្រាន់តែប៉ុណ្្នឹងមានតែតាមខ្ចាញ់ព្រះអង្គដំបងចុះមកទៀតអោញោមឲ្យលើកគប់មកដំបងបណ្ដាលហេតុ9ប្រការធូភ្លៀងធំព្រះអង្គនៅតែមិនចុះធ្វើភ្លៀងធ្វើខ្ជូធ្វើភ្លៀងមកសិតលងើកភ្លើងធ្វើភ្លៀងមកសិតតែផេះក្តៅពូភ្លៀងមកសុទ្ធតែពីណែពីគ្រឿងបហាធ្លាក់សុទ្ធតែផ្លែកបិតផ្លែបថាវិញមកឲ្យបហាផងនៅតែព្រះអង្គមិនចោះធ្វើ
ធ្វើឲ្យយើងអាប់ទុះនិតឲ្យសពយ៉ាងទាំងអស់ធ្វើឲ្យផ្ទះបាញ់ពេញមេឃឲ្យសពយ៉ាងនៅតែព្រះអង្គមិនចោះដល់ចឹងទៅបានមៀនឹងមកចាញ់ចាល់គេថាមៀនឹងគេលេះប៉ុន្តែមែនទេញោមមៀនឹងបានត្រាស់ជាប្រពន្ធដែរតាប្រពន្ធទី4រាប់ពីប្រពន្ធយើងទៅប្រពន្ធប្រាប់ពីព្រះវិហារទី1ទៅទី2រៀមព្រៀងទី3បសេនតិកោសលទី4មានរាជធានីនឹងបានត្រាស់ជាប្រពន្ធឈ្មោះធម្មសាមីញោមមែនជាកលេះនេះគឺជាតួទេវបុត្រទេវតាដល់អញ្ចឹងទៅបានព្រះអង្គនេះយកមៀគេយកសាក់សីគេថាគេបលាំងនឹងជារបស់គេឲ្យចោះចេញទៅព្រះអង្គថាណាយមានឯងជាសាក់សីថាណែបរិវារនឹងជាសាក់សីដឹងឮឲ្យចោះព្រះអង្គឯងថាបលាំងនឹងជារបស់ព្រះអង្គមានឯងសាក់សីអង្កាលព្រះអង្គធ្វើទៀនព្រះអង្គជ្រោចទឹកអញ្ចឹងយើងអញ្ចឹងដែរបើយើងធ្វើទៀនយើងជ្រោចទឹកយកជ្រោចទៅលើដីយកដីជាសាក់សីព្រះអង្គថាមានដីនេះជាសាក់សីបានជាពេលនឹងក្នុងរឿងតំណាលថានាងកង្ហីងពធរនីងើបឡើងមកច្បូតសក់កើតជាទឹកមៀនោះចាញ់បោកបាក់បោកខ្លោបខ្លាចវាន់ទាព្រះអង្គសូមទោសទៅនោះញោមប៉ុន្តែដល់ឡាបីដាចាញ់ហើយនៅកូនកូនទាំង3មិនព្រមចាញ់ទេតែងខ្លួនមកធ្វើឲ្យព្រះអង្គនឹងវក់ទៅនឹងកាមគុណទៀតនៅតែព្រះអង្គមិនវក់ព្រះអង្គក៏ពិចារណាធម៌តាំងពីល្ងាចទៅដល់ចិត្តភ្លឺត្រាស់ស្មងទៅត្រាស់ដឹងជីវពុទ្ធដឹងសពដឹងគ្រប់ទាំងអស់ញោមឲ្យត្រាស់នឹងក្នុងថ្ងៃ15កើតខែពិសាខក្នុងថ្ងៃពុទ្ធនឹងថ្ងៃហ្នឹងចំត្មងថ្ងៃពុទ្ធដូចគ្នាទៀត15កើតខែពិសាខទៀតដូចណាស់ពេញបរមីហ្នឹងហើយប្រសូតនោះថ្ងៃពុទ្ធដែរថ្ងៃប្រសូតនោះថ្ងៃពហោះពេញបរមីដែរបើឆ្នាំចោ15កើតខែពិសាខដែរហើយដល់ពេលត្រាស់ដឹងក៏15កើតខែពិសាខនឹកពៀនទៅវិញក៏15កើតខែពិសាខដែរខែហ្នឹងអស់ចាអញ្ចឹងដល់អញ្ចឹងទៅញាតញោមមកក៏ក្រើករំពើញាប់ញ័រអស់ក្រឡាមហាប្រតិទីស្រាប់តែចេញភ្លើងទឹកទៅហឹងពេញមេឃទេវតាចូលចិត្តយកភ្លើងទឹកមកថ្វាយព្រះអង្គហើយពពួកព្រំនឹងឯងនាំគ្នាស្រែកជ័យខុសថាព្រះអង្គត្រាស់ដឹងព្រះអង្គឈ្នះមារហើយព្រះអង្គឈ្នះមារហើយទេវតាវាយភ្លើងអញ្ចឹងញោមក៏ដែរហើយចំណែកនាគនោះយកទឹកមកព្រាចទេវតាព្រំខ្លះរួយផ្ការួយពួកព្រំរួយផ្កាទេវតាលេងភ្លេងអបក៏ក្រឹកអើងកងនិយាយពីដើមឈើណាក៏មានដើមផ្កាចេញមកដែរដើមផ្កាឈូកធំធំផុសចេញពីលើមកស្រាប់តែផ្កាទីបោះនឹងធ្លាក់រាយពេញអាកាសមកតែមកហើយញោមឲ្យសត្វដែលខ្វាក់ភ្លេងស្រាប់តែភ្លឺសត្វដែលបាក់ជើងស្រាប់តែដើរបានមកខណៈហ្នឹងហើយមនុស្សចង់ធ្វើដំណើរទៅណាទៅណាដល់ភ្លៀងទឹកសមុទ្រស្រាប់តែផ្អែមទាំងអស់នៅណាកំពុងបើកកប៉ាល់បើកសពើកដាសមុទ្រដល់គោដៅទាំងអស់គ្នាមកផ្លែតហ្នឹងភ្លឺរੂកក៏ភ្លឺដែរថ្ងៃហ្នឹងនៅរੂកងឹតក៏ភ្លឺដែរអស់ចាណាក៏ក្រាក់រំពើញាប់ញាប់ភ្នំទាំងឡាយអោនអោនលំទោនជួយឲ្យពរព្រះអង្គក្រាក់ទឹកក្រាក់ដីផ្ទះគ្រប់ទិសទាំងអស់ហេតុហ្នឹងបានយើងធ្វើពិធីពុទ្ធេពិសែងហ្នឹងយើងលេងភ្លេងហើយយើងថ្វាយផ្កាថ្វាយទឹកអីសពយ៉ាងហ្នឹងពួកនាគថ្វាយទឹកពួកព្រំថ្វាយផ្កាពួកទេវតាថ្វាយភ្លេងបានយើងយកភ្លេងមកលេងតាមហ្នឹងភ្លេងទឹកថ្វាយដល់ព្រះអង្គតាំងពីកាលនោះម្លេះព្រះអង្គត្រាស់ដឹងពិតប្រាកដហើយញោមមកក៏បានស្គប់ផ្សាយធម៌ញោមគណាអញ្ចឹងត្រាស់ដឹងហ្នឹងយើងគោរពដល់រឿងពុទ្ធប្រវត្តិហើយអញ្ចឹងឯហ្នឹងញោមចេះដឹងរឿងពុទ្ធប្រវត្តិអាត្មាថាធម៌ហ្នឹងមិនប្របាកស្ដាប់ទេបើប្រកែស្ដាប់ហើយយកទៅនិយាយតាមបានហ្មងអញ្ចឹងព្រះអង្គត្រាស់ដឹងដល់អាត្រាស់ទៅនឹកឃើញចង់ទៅប្រោសនៅពំពិសាមិញហ្នឹងប៉ុន្តែពំពិសាហ្នឹងប្រោសមិនទាន់បានទេព្រោះព្រះអង្គហ្នឹងជឿងប់ទៅលើចណ្ដាលទាំង3ហ៎អញ្ចឹងធ្វើម៉េចកាច់ចណ្ដាលហ្នឹងឲ្យបានសិនបានប្រោសពំពិសាបានហើយដើម្បីប្រោសចណ្ដាលទាំង3ហ្នឹងធ្វើម៉េចតើតែមានកម្លាំងខ្លាំងឲ្យមានសេនាច្រើនសិនបកើនកម្លាំងដើម្បីបកើនកម្លាំងទៅធ្វើម៉េចត្រូវប្រោសពិខោឲ្យបានច្រើនសិននឹកឃើញបញ្ញវគីបើអញ្ចឹងប្រោសបញ្ញវគីមុនគេប្រងទៅនឹកប្រោសទៅឲ្យមិនទាន់ទៅទេអត់ទៅនៅគង់ស្ងៀមទៅប្រាប់ទៅព្រមចោះមករតនីម៉េចក៏បានព្រះអង្គ
ព្យាយាមថាចង់ឲ្យបានត្រាស់ជីវពុទ្ធនឹងចម្លងសត្វទេសនាប្រោសសត្វដល់ឲ្យបានត្រាស់មិនគួរប្រងសំដែងធម៌ប្រោសសត្វហើយមិនគួរដាក់ប្រតិថាលែងសំដែងវិញថាពិបាកទី1ធម៌ព្រះអង្គពិបាកគេយកមកស្ដាប់គេងាយយល់ល្អសខំឧបមាថាបើចង់មានទ្រព្យឲ្យធ្វើទានបើចង់រកទីមានកុំលួចគេហាហើយបើចង់កម្អោយគេជាយើងយើងកុំជាតអីចឹងដល់អាវាសិតតែផ្ទុយមនុស្សខ្លះលោភលួចលាក់ហ្នឹងដើម្បីចង់មានប៉ុន្តែដាំពូជក្រទុកជាគេបង្អាប់គេចង់ក្រណាប៉ុន្តែហ្នឹងដាំពូជអន់ទុកអញ្ចឹងពិបាកស្ដាប់មួយយ៉ាងទៀតគេកំពុងជឿសាសនាព្រំងប់ទៅហើយបើព្រះអង្គសំដែងគេមិនជឿដែរបានតំងោចាំមួយព្រំមករតនីបានព្រំហ្នឹងដូចព្រំនឹងមុខអញ្ចឹងរតនីមិញហ្នឹងក៏គេហៅថាសហបតីព្រំហ្នឹងឯងមករតនីឲ្យព្រះអង្គសំដែងធម៌ទេសនាអញ្ចឹងបានយើងយកទំនៀមទម្លាប់នឹងមកសហមតីព្រំនឹងមករតនីប៉ិនព្រំជំនាន់ព្រះនោះមិនមែនស្រីអញ្ចឹងឯណាញោមណាក៏ដល់ថ្ងៃនេះព្រំស្រីអានឹងគ្រាន់តែតំណាងទេញោមសហមតីព្រំហើយបើសហមតីព្រំមែនរតនីព្រះទៅប៉ុណ្ណឹងឯនេះព្រំស្រីមិនបានរតនីព្រះទេរតនីអាត្មានេះទៅវិញអញ្ចឹងព្រំដែររតនីទៅបានព្រះអង្គចេញទៅសំដែងពីព្រោះគេកំពុងជឿព្រំឥឡូវបើព្រំទៅមកជឿព្រះដែរទៅហើយរឿងអីគេមិនជឿតាមទៅប្រោសបញ្ញវគិបញ្ញវគិឃើញទៅព្រះអង្គទៅអត់យកចិត្តទុកដាក់ទេហូមកមួយមកអ្នកលោកលន់ពីដើមថាអត់ចង្ហាន់ថាឲ្យត្រាស់ឥឡូវមកគ្មានត្រាស់យើងបាច់ខ្វាយគុំមិនអង្គុយស្ងៀមគុំអើពើគុំទទួលមកអង្គុយធ្វើហីទៅព្រះអង្គមកដល់ហើយគេមិនអើពើប៉ុន្តែបារមីព្រះអង្គខ្លាំងតែបើធ្វើឲ្យគេຕົកចិត្តមិនបានទេពូស្ដាច់ដែរទុកចិត្តមិនបានទេព្រះអង្គមិនគង់ក្រាលអាសនៈថ្វាយបដោយបានព្រះអង្គសំដែងប្រាប់ថាតថាគតបានយល់ដឹងធ្វើអញ្ចឹងត្រាស់ដឹងពីកន្លងមកតថាគតមិនដែលថាតថាគតត្រាស់ដឹងទេឥឡូវតថាគតដឹងហើយដឹងច្បាស់ហើយបានសំដែងឲ្យស្ដាប់ទៅសម្រាប់ម្ដងមួយទៅអញ្ញាក៏ដឹងសម្រាប់មុនគេក៏សម្រាប់ធေါ်ទៅញោមចាប់ពីពេលនឹងមកក៏ផ្សព្វផ្សាយធေါ်នឹងគ្រប់រហូតដល់ទីកន្លែងណាសัตว์ណាលំបាកនឹងក៏ព្រះអង្គតាមទៅជួយសំដែងធម៌ជួយស្រោចស្រង់សពបែបយ៉ាងដល់តែប្រោសបានសាវកច្រើនចឹងទៅក៏បញ្ជូនសាវកឲ្យសាវកនឹងទៅជួយសំដែងធម៌រួចដល់ទៅញោមព្រះអង្គក៏បានទៅប្រោសចិនដល់ទាំង3ហ្នឹងដើម្បីប្រោសពំវិសាចិនដល់ទាំង3ហ្នឹងគិតតែខ្លាំងណាស់គេគិតតែមានពោះមាននៀនោះហើយព្រះអង្គទៅនោះគេមិនជឿគេមិនគោរពព្រះអង្គណាមកយប់ឡើងបានមកថ្វាយអង្គមប្រព្រំមកថ្វាយអង្គមហើយគេសួរព្រះអង្គថាណាគេភ្លឺមែនព្រះអង្គថាអូនឹងប្រព្រំនឹងព្រះអង្គហ៊ូគាត់នេះគ្រាន់បើមែនមានព្រះអង្គមកថ្វាយអង្គមប៉ុណ្ណាប៉ុណ្ណឹងក៏នៅតែមិនទាន់អរហន្តដោយអញណាដល់ឲ្យយប់ឡើងប្រព្រំមកថ្វាយអង្គមទៀតចុះភ្លើងអីភ្លឺនោះថាភ្លើងប្រព្រំប៉ាកែមែនព្រំមកថ្វាយអង្គមប៉ុណ្ណាប៉ុណ្ណឹងក៏នៅតែមិនទាន់អរហន្តដោយអញណាមនុស្សមាននេះនៅចឹងអត់មានគិតអីទេគិតតែថាខ្លួនអញប៉ាកែជាងគេរហូតអត់គិតពីកម្រិតរៀនខ្លួនរៀនបានប្រមាណអស់សភៅប្រមាណបានសាលាប្រមាណថ្នាក់ប្រមាណអត់គិតទេគិតតែថាគេមិនដល់អញអត់បានដល់យល់ដឹងទៅសភៅមកក្បាលចេះមិននឹងចប់ឈានសមាបត្តិមិននឹងចប់ផងនៅតែព្រះអង្គមិនអរហន្តដល់អញទៀតនៅតែកាប់អញ្ចឹងឲ្យព្រះអង្គទៅដេកទៅផ្ទុំកន្លែងរួមមានពោះនេះឲ្យពោះខំទៅមកព្រះអង្គទៅចាប់ពោះដាក់បាតយកមកឲ្យមើលនៅតែមិនជឿទៀតដល់អញ្ចឹងទៅបានព្រះអង្គបន្ទន់វាតាក់យូរបានព្រះអង្គសំដែងទៅបានគេជឿព្រះអង្គមែនក៏សុំបួសទៅចូលទៅសុំបួសបានជាសាវកផងដែរបានពំវិសាក៏មកបើដល់ពំវិសាឆ្ងល់ទីសាមណៈនឹងឯងគ្រូអញមួយណាធំជាងមួយណាគេអត់ចង់ថ្វាយអង្គមព្រះទេទាំងអុចទាំងអាមាត្យអីទាំងអស់ហ្នឹងក៏មិននិយាយថ្វាយអង្គមព្រះដែរគេមកគ្រប់ចិត្តដល់ហើយណាអូរវេលកាសបៈនទីកាសបៈនឹងគយាកាសបៈអត់ព្រមថ្វាយអង្គមព្រះទេបានព្រះអង្គចង់ជំរះមន្តិលពពំវិសានៅតែឆ្ងល់ថាព្រះនឹងឯងគ្រូអញមួយណាធំជាងបានផងគិតថាមានតថាឲ្យអ្នកកាសបៈទាំង3នឹងដឹងខ្លួននៅ
ឯនឹងគេបានសម្រេចអរហន្តហើយដឹងភ្លាមញោមដាំដងថ្មោទៅលើមេចុះក៏លាប់កពស់ណាកពស់ណៃចុះមកដល់គ្រឹបថ្វាយអង្គមបងមកសាលោតដាំដងថ្មោទៅទៀតរឹតបកែចឹងចុះមកដល់ថ្វាយអង្គមបងគាត់មិនសាឃើញអស្ចារ្យប្រហែលគ្រូអញមកគោរពព្រះនឹងដែរហើយចឹងអញក៏គោរពតាមទៅបានថ្វាយអង្គមទៅបានគោរពជាប់ប្រោសគាត់មិនសានឹងបានហោហែរៀងមកបានពិខុស60អង្គប្រោសយុសកលបុត្រមួយទៀតអីចឹងទៅនឹងសម្ដែងរបស់យុសបាន60អង្គប្រជុំពិខុសឲ្យជួយទៅសម្ដែងធម៌ប្រោសឲ្យជួយទៅព្រះអង្គថាម៉េចព្រះអង្គថាអ្នកទាំងឡាយចូលទៅសម្ដែងធម៌ណាចរថាភិក្ខវេចារកំពុជាអតាយៈពុជាសុខាយៈលោកានុកម្មបាយអត្ថាយៈហេតាយៈសុខាយៈមេអីគេនឹងទេអកមិដ្ឋសេតតភិក្ខវេអតិកលយានังមជ្ឈិកលយានังបរិយសានកលយានังសត្ថង្សភញ្ញានังកេវលៈបរិពន្ធនังប្រាមចារយ៉ាងបកាសេថាថាអញ្ចឹងមានវែងឆ្ងាយទៅទៀតថាឲ្យភិក្ខុទាំងឡាយត្រាច់ពីការចរិតគឺនិគមនឹងជនបទរាជធានីទីផ្សេងផ្សេងទៅទៅព្រោះសត្វខ្លះគ្នាមានបញ្ញាដែរប៉ុន្តែបើយើងមិនបានទៅសម្ដែងធម៌ឲ្យគេស្ដាប់គេអត់បានស្ដាប់គេស្លាប់ទៅទៅរូបប្រែតវិញហើយសត្វខ្លះគ្នាមានបញ្ញាប៉ុន្តែដល់បានយើងស្ដាប់សម្ដែងធម៌ឲ្យស្ដាប់គ្នាយល់ដឹងដោយស្រុកភូមិយើងអញ្ចឹងញោមណានិយាយខ្លះគាត់ផងមានសទ្ធាប៉ុន្តែមិនដែលលឺធម៌ដល់តែលឺម្ដងគាត់ជាឆ្លាគាត់ចេះធ្វើបន់ហ្មងចឹងបានព្រះអង្គឲ្យទៅកំថាចិត្តកំថាឆ្ងាយទៅហើយកំដៅផ្លូវមួយពីរអង្គទៅផ្លូវមួយតែម្ងទៅសំដែងធរតថាគតក៏ទៅសំដែងធរដែរចែកគ្នាទៅបានចែកចែកទៅរហូតដល់ព្រះអង្គព្រះនិព្វានព្រះអង្គព្រះនិព្វានបាត់ទៅបានណែធម្មាសោកចាត់ចែងសាយសាសនាទៀតបានអត់ប្រថេនឹងសោនធេយកសាសនាមកផ្សាយដល់ស្រុកយើងហ្នឹងស្រុកយើងហ្នឹងសាសនាមកដល់ក្រោយព្រះអង្គព្រះនិព្វានទេមកដល់គេមិនដែលឃើញលោកផងសោនធេនឹងអត់ប្រថេមកតាមទូកទីផងគាត់កាប់សងប់ហ្នឹងញោមមកដល់ចៃដនអរិយទឹកក៏វាចេះតែលងលេងកូនក្មេងចាប់យកកូនក្មេងកូនក្មេងលងទឹកសមុទ្រនោះនិយាយតាថាប្រកបគេមានអរិយទឹកចាប់ក្មេងបើអញ្ចឹងទេឲ្យយាមឲ្យយាមស្លាប់រងថ្ងៃពេកអរិយទឹកឡើងមកចាប់អរិយទឹកហ្មងថ្ងៃនេះលោកពីរអង្គមកដល់ស្រុកខ្មែរយើងមកតាមសពើគេមិនដែលស្គាល់លោកញោមមកឲ្យប្រកេះតងល់តងល់ឲ្យស្លៀកលឿងលឿងវួយអរិយទឹកមកឲ្យវួយអរិយទឹកហៅគ្នាមកក្បត់ប្រថាដើរលំពេងវងគាត់ជាប់គាត់លោកជាប់ផងចាក់អរិយទឹកកម្រុតទៅណាអរិយទឹកលោកខុសតាទេអាត្មាមិនមែនអរិយទឹកទេអាត្មាអ្នកបួសមកបាយសាសនាបាននិយាយស្រមួលបញ្ចូលគេទៅបានជាជឿទៅក៏បាននាំគ្នាថ្វាយខ្លួនជាឧបាសកឧបាសិកាកសាងវត្តវត្តអារាមតមកកសាងវត្តកំពង់អស័យកសាងវត្តស្លាវត្តស្នោវត្តជីកហឹមដោយបាត់ថ្ងៃចឹងទៅកើតមានពុទ្ធសាសនាតាំងពីកាលនងមកហោហែមកចឹងមកញោមណាហើយចឹងទៅហើយមានសាវកដតីទៀតទៅសម្ដែងធោប្រោសកលែងខ្លះទៀតមានសាវកម៉ងនោះទៅចូលព្រៃហើយតែដល់ឃើញព្រាមម៉ងទៅព្រាមនោះស្អប់ពួកអ្នកនេះនឹងសួយឲ្យតែឃើញលងសួយនោះបាញ់សັ້ນបានលោកថាយីណ៎ឯងឈ្មោះអីបានថាចឹងអើខ្ញុំកណាឈ្មោះអរិយាអ្នកបាញ់សັ້ນហ្នឹងហើយតែឃើញលោកសួយនោះបាញ់បានបានលោកថាណែអ្នកអរិយាហ្នឹងគេមិនធ្វើបាបគេធ្វើបុណ្យណ៎ឯងអរិយាអីចឹងមិនសមណ៎ឯងដឹងណាបន្តិចទៀតឆ្លាប់ហើយណាតែមិនខំធ្វើបន់ស្លាប់ចោលអត់មានបន់ណ៎ឯងអត់បានកើតជាមនុស្សទេអញ្ចឹងទល់រកទីពឹងអញ្ចឹងទីពឹងស្អីទៅណ៎ឯងទីពឹង3ប្រពុតប្រធមប្រសងហ្នឹងទីពឹងទៅពុទ្ធំសរណង្កាមិធម្មំសរណង្កាមិសង្ឃំសរណង្កាមិមិនទិញតែប៉ុណ្្នឹងឲ្យចាំទៅក៏បានឋានសួគ៌បានជាមនុស្សវិញដែរឯហ្នឹងទិញឲ្យចាំហ្មងមិនបានសត់ហើយទៅណ៎បានធေါ်ប៉ុណ្្នឹងដែរទៅផ្ទះវិញនិយាយពីម្ដាយក្មេកឯងកូនចុះមកទទួលសត្វចាប់តែមកដល់ម៉ែអើយថ្ងៃហ្នឹងអត់បានសាប់ទេបានធေါ်3ម៉ាត់ហ្នឹងយកមកធ្វើទីពឹងនិយាយហ្នឹងមិនចូលចិត្តណាលាត់មិនខោសពុតត្រត់ទីគេចូលមុខបាច់ទេអញឲ្យឡើងផ្ទះទេបើមិនបានសាប់ឲ្យអញអញឲ្យឡើងផ្ទះផ្ដាច់កូនទៅវិញឲ្យឆាប់យករបស់លោកណាទៅឲ្យលោកនោះវិញឯណាយកមកប្រគេនលោកថាលោកម្ចាស់បល័យហ្នឹងម៉ែមិនយកទេឲ្យប្រគេនលោកម្ចាស់វិញ
ហើយមិនបោះអាត្មាទេអាត្មាឲ្យបានទៅទទួលវិញទទួលអត់បានក៏យកទៅព្រះហ៎ហើយមានព្រះឯណាទៀតហ៎ព្រះនៅវត្តជេតពនហ៎នៅវត្តជេតពនឯណានោះឡាយឯណោះដើរចង្អុលដើរតាមផ្លូវនឹងទៅដល់អូយកទៅថ្វាយព្រះវិញទៅថ្វាយគេមកឲ្យឡើងផ្ទះដើរទៅតាមផ្លូវញោមធម្មតាស្រុកយើងមនុស្សយើងនឹងមានប្រែមិនណាមនុស្សច្រើនណាញោមណាប៉ុន្តែយើងមើលមិនឃើញដល់តែគេឲ្យយើងឃើញឃើញយើងរត់យើងថាខ្មោចឡងហើយតាមពិតមានខ្មោចឯណាឡងទេខ្មោចនឹងឯងគឺពួកអមនុស្សពួកប្រែនឹងមកវាអាក្រក់ស្រាប់តែបងឯងនឹងឲ្យគាត់ឃើញហ្មងដើរទៅមកក្រំឃើញស្រីស្រីសាទស្រាប់មកក្រំយកសក់នោះយកមកបាំងខ្លួនអត់មានខោអាវស្លៀកប៉ុន្តែមានបាយហូបហើយស្រីស្រីនឹងក៏សួរថាឯងទៅណាអាយកធေါ်ទៅឲ្យព្រះអើឯងជួបព្រះសួរខ្ញុំផងខ្ញុំនឹងធ្វើកម្មអីបានកើតមកជាតិនឹងមានបាយហូបប៉ុន្តែអត់មានខោអាវស្លៀកដើរទៅមកក្រំទៀតជួបអ្នកកាប់គ្នាអ្នកកាប់គ្នានោះថាខ្ញុំនឹងកើតជាបន្ទប់នឹងកាប់គ្នាមករហូតនេះអានកើតជាអមនុស្សនឹងកាប់គ្នានេះហើយមកអាទិត្យបានជប់តែម្ដងផុតពីនឹងកាប់គ្នាតែរហូតចឹងមកពីអីដើរទៅមុខទៀតឃើញតម្រៃស៊ីតែបាឡាហោឈាមលហាច់ស៊ីស្មៅជាអរកើតស៊ីស្រុកជើងជាអរកើតដើរទៅមុខទៀតឃើញពស់ថ្លាន់មួយដេកនឹងដបោកដើរទៅមុខទៀតទៅដល់នគរតូចមួយឃើញស្ដាច់នោះស្ដាច់ថាខ្ញុំណែនឹងចេះតែរត់ចេញមួយឆ្នាំបើមិនរត់ចេញទេវាចេះតែគោះចង្អាយកើតដល់នគរអញ្ចឹងរត់ចេញពីនគរមួយខែកន្លះខែតើមានរឿងអីនោះទទួលព្រះខ្ញុំផងបរោះនឹងបានទៅជួបព្រះទៅក៏បានឲ្យធေါ်ទៅព្រះមិនទាន់ឲ្យផងស្ដាប់ធေါ်ទេសនាព្រះអង្គសម្ដែងទៅកើតជាមនុស្សហើយឲ្យខំសុំបុណ្យញោមស្រុកមនុស្សយើងនឹងស្រុកកសាងហើយបើយើងកសាងបាបគេចោះឈ្មោះចូលក្នុងបជាយមរាជឯងមុខក៏ទៅនរកប្រែដែរហើយបើយើងកសាងបុណ្យមុខក៏បានឋានសួគ៌បានជាមនុស្សឡើងវិញអញ្ចឹងនាងបរោះនឹងស្ដាប់យូរយូរជ្រះថ្លាសមាធិសិលរបស់ស្វាយខ្លួនជាបាសក់ពេលនឹងហ្មងណាម៉ែមឲ្យឡើងផ្ទះក៏ហៅទៅក៏បានសួរតំណែងនឹងចប់សពគ្រប់ទៅក៏បានយករឿងរ៉ាវនឹងយកមកប្រាប់ដល់អ្នកម្ចាស់សួរនឹងវិញនិយាយពីស្ដាច់ដែលចេះទៅរត់ចោលនគរនឹងមកពីជាតិមុននឹងខ្លួនឯងដុតព្រៃមិនចេះខមាទោសសត្វនេះដុតសម្លាប់សត្វតែទ្រោះដល់អញ្ចឹងសត្វដែលវាក្តៅក្រហាយវាដាក់ទំនាយឲ្យអញ្ចឹងទៅបានជាមួយឆ្នាំទៅរត់ម្ដងអញ្ចឹងមកពីណាឯងដុតព្រៃដុតដោយទាំងសត្វទាំងអស់អញ្ចឹងយើងមិនដុតព្រៃយើងសុំខមាទោសផងណាមិនដុតសត្វទេដុតព្រៃទេតែពេលថាតាវិញ្ញាណសខ័យហានតោស្ដាច់នឹងជ្រះថ្លាអញ្ចឹងថ្វាយខ្លួនកាន់សិល8បកុលរាជឲ្យបរោះនឹងបរោះនឹងឡើងទៅរាជបានកូនកមុំស្ដាច់នឹងទីគេលែងឲ្យចូលផ្ទះប៉ុន្តែបានសមាធិសិលបានឡើងជាស្ដាច់ហ្មងមកដល់អាពូថ្លាន់ណាពូថ្លាន់នឹងស្លាប់ទៀតព្រះអង្គថាថ្លាន់នឹងសខ័យជាតិមុនគាត់កប់កំណប់ទុកដល់អាថ្លាន់នឹងស្លាប់ទៅហើយកាយដបោកនឹងមើលឃើញកំណប់មែនក៏ធ្វើបន់ឲ្យថ្លាន់ទៅសល់ប្រមាណយកកំណប់នឹងមកអ្នកណាមិនជឿគឺជ្រះថ្លាមើលក៏ដែរសេដ្ឋីជាតិមុនឥឡូវកើតជាពស់ថ្លាន់មែនហើយស្ទួរពីតម្រៃនឹងទៀតចុះហេតុអីក៏ស៊ីតែបាឡាគេថាតម្រៃនឹងជាតិមុនធ្វើអ្នកកាត់ក្តីឲ្យគេឲ្យតែណាឲ្យលើពឺទៅទៅឲ្យឈ្នះហ្មងគ្មានគិតរកខុសរកត្រូវហើយធ្លាក់ទៅនរកទៅប្រែតអស់កាលយូរណាស់ឡើងពីនរកប្រែតមកមកកើតជាតម្រៃនឹងស៊ីអីអត់កើតទេស៊ីហ៊ានទៅស៊ីអារបស់ផ្អែមផ្អែមឆ្ងាញ់ឆ្ងាញ់រីករស់ធ្វើបាបចុកពស់ឥឡូវអញ្ចឹងណាញោមណាក្តៅពស់អញ្ចឹងស៊ីបានបាឡាហូរឈាមឲ្យលហាចរាល់ថ្ងៃបានតម្រៃនឹងដឹងខ្លួននឹងក៏ថ្វាយខ្លួនជាបរិវារឯពួកអ្នកកាប់គ្នារហូតនោះនិយាយពីគាត់នឹងពីជំនាន់ដើមគេឲ្យឈប់ក្នុងមួយអាទិត្យគេឲ្យស្ដាច់ឲ្យឈប់មួយថ្ងៃឲ្យសមាធិសិលប៉ុន្តែគាត់នឹងគាត់បញ្ចុលមន់រហូតអត់ឈប់ទេដល់ថ្ងៃស្ដាច់ឲ្យឈប់គ្រាន់តែឈប់មិនសមាធិសិលទេគ្រាន់តែឈប់មិនបញ្ចុលមន់អញ្ចឹងតាំងពីកើតដល់ស្លាប់ជីវិតគាត់គឺបញ្ចុលមន់រហូតបានជាកើតឡើងជាប្រែតគេឲ្យកាប់គ្នារហូតនឹងមួយអាទិត្យឈប់បានតែមួយថ្ងៃហើយស្ដេចគេចេញឲ្យឈប់ដូចថ្ងៃហ្នឹងពិសាកបោជាអញ្ចឹងគេឲ្យឈប់គ្រប់សាលាគ្រប់ថាបានឲ្យធ្វើហើយចង់សោតអីទល់ភ្លឺមិនក៏សោតចុះច្បាប់គេលើកលែងគេយកយល់ក្នុងរដ្ឋធម្មនុញ្ញគេការពារអញ្ចឹងយើងអាចធ្វើការនឹងបានទាំងអស់ព្រោះស្ដេចបានសិទ្ធហោះ
ដល់អញ្ចឹងគាត់នឹងអត់បានអីបានកើតទៅជាអមនុស្សនឹងឯនាងប្រែតមកក្រុមនោះទៀតជាតិមុនលួចខោអាវគេលួចខោអាវគេបានកើតជាប្រែតអត់ខោអាវធ្លាកដល់អញ្ចឹងទៅបានបាយហូបដែលថាដាក់ចង្ហាន់លោកបានម្ដងហើយយើងក៏ដែរអញ្ចឹងយើងទាំងអស់គ្នានឹងបានស្ដាប់ធម៌អញ្ចឹងទៅនឹងផ្សព្វផ្សាយសាសនាប្រាប់តែគោរពដល់បច្ចុប្បន្ន80ក៏គ្រប់នឹងចូលព្រះនិព្វានទៅព្រះនិព្វានក្នុងថ្ងៃអង្គារយាមអង្គារពេញបរមី15កើតខែវិសាខនឹងដែរហើយចឹងបានយើងនឹកឃើញធ្វើបុណ្យវិសាខបូជានឹករឿង3ហ្នឹងហើយប្រទេសសេរីលង្កានិងប្រទេសឥណ្ឌាគេធ្វើតាំងតពីដើមមកម្ល៉េះហើយខ្មែរយើងនឹងថៃទៅធ្វើក្រោយទេប្រទេសថៃធ្វើនៅជំនាន់ស្ដេចរាមាក្នុងឆ្នាំ1817ហើយខ្មែរយើងធ្វើនៅជំនាន់ព្រះអង្គឌួងញោមណាស្ដេចបណែនៅព្រះអង្គបាននាំយកមកពីប្រទេសគេនឹងចាប់ផ្ដើមធ្វើនៅឆ្នាំ1855ចាប់ផ្ដើមធ្វើវិសាបូជានឹងចាប់ពីកាលនោះមកជំនាន់ព្រះអង្គឌួងមករហូតមកស្ដេចទីសបត្តិក៏ចេញបញ្ជាឲ្យយើងធ្វើក្រឹកព្រេងមកទល់ថ្ងៃនេះ